មួយសប្តាហ៍នេះខ្យល់កន្ត្រាក់កើតឡើងទៅលើខេត្តជិត20បាទប៉ះពាល់ផ្ទះជិត 1,000 ខ្នងនៅទូទាំងប្រទេសកម្ពុជា។នៅក្នុងរយៈពេលមួយសប្តាហ៍នេះគេខ្យល់កន្ត្រាក់គឺបានកើតឡើងទៅលើខេត្តជិត20បណ្ដាលឲ្យប៉ះពាល់ដល់ផ្ទះបងប្អូនប្រជាប្រដ្ឋបាទគឺជិត 1,000 ខ្នងនៅទូទាំងប្រទេស។អាដាមសុតកឹមកុលមនីដែលជាអ្នកនាំពាក្យគណៈកម្មាធិការជិតគ្រប់គ្រងគ្រោះមន្ត្រាយអាដាមបានមានប្រសាសន៍នៅព្រឹកថ្ងៃទី8ខែឧសភា2024នេះថា។នៅក្នុងរយៈពេលមួយសប្តាហ៍នេះកម្ពុជាគឺមានភ្លៀងធ្លាក់ជាបន្តបន្ទាប់បានបណ្ដាលឲ្យមានខ្យល់កន្ត្រាក់ជាច្រើននៅផ្គររន្ទះប៉ះពាល់ដល់លំនៅឋានរបស់បងប្អូនប្រជាប្រដ្ឋក៏ដូចជាសត្វពាហនៈផងដែរជាក់ស្ដែងខ្យល់កន្ត្រាក់បានប៉ះពាល់ដល់លំនៅឋានរបស់បងប្អូនប្រជាប្រដ្ឋជិត 1,000 ខ្នងរួមទាំងការខូចខាតផ្ទះទាំងស្រុងបាទកម្រិតមធ្យមនិងកម្រិតស្រាលនៅខេត្តបាទឧត្តរមានជ័យខេត្តមណ្ឌលគិរីកំពង់ធំក្រចេះបាត់ដំបងសៀមរាបរតនគិរីត្បូងឃ្មុំតកែវព្រះវិហារស្វាយរៀងព្រៃវែងប៉ៃលិនកំពតកំពង់សោមស្ទឹងត្រែងនិងខេត្តពោធិ៍សាត់អាយដាមបានបន្តទៀតថាសាខាកាកបាទក្រហមកម្ពុជាបានផ្តល់ជំនួយមនុស្សធម៌ដល់គ្រួសាររងគ្រោះដោយសារតែខ្យល់កន្ត្រាក់ចំណែកអាជ្ញាធរមូលដ្ឋានសហការជាមួយនឹងកងកម្លាំងប្រដាប់អាវុធទាំង3ប្រភេទបានចុះជួយអន្តរាគមន៍ដល់បងប្អូនប្រជាពលរដ្ឋរងគ្រោះទាំងនោះបានតាន់ពេលវេលាដូចជាជួយជួសជុលលំនៅឋានរងការខូចខាតមធ្យមនឹងស្រាលដើម្បីឲ្យពួកគាត់នឹងបានស្នាក់នៅឡើងវិញចំណែកក្រដោយអាដាមក៏បានអំពាវនាវដល់ក្រសួងស្ថាប័នជំនាញតាមដានជាកស្ថានភាពអាកាសធាតុខ្យល់កន្ត្រាក់ជាប្រចាំដើម្បីឲ្យអាជ្ញាធរត្រៀមបង្ការនិងអន្តរាគមន៍ឆ្លើយតបឲ្យបានទាន់ពេលវេលារីឯបងប្អូនប្រជាប្រដ្ឋក៏ត្រូវតាមដានផងដែរនិងត្រៀមលក្ខណៈគ្រប់គ្រាន់ដើម្បីកាត់បន្ថយនៅផលប៉ះពាល់ផ្សេងៗឲ្យមុននឹងបាសាងសង់លំនៅឋានគឺត្រូវសិក្សាជាមួយនៅអ្នកជំនាញឲ្យបានច្បាស់លាស់ដើម្បីធន់ទៅនឹងខ្យល់កន្ត្រាក់និងអាកាសធាតុផងដែរបានចាអរគុណនេះគឺជាការបង្ហាញអំពីអ្វីដែលបានកើតមានឡើងបន្ទាប់ពីយើងចាជួបនៅបញ្ហាគ្រោះរាំងស្ងួតមួយរយៈកាលចាហើយក៏ចាប់ផ្ដើមមានភ្លៀងធ្លាក់ប៉ុន្តែភ្លៀងបែរទៅជាមានលាយឡំជាមួយនឹងខ្យល់កន្ត្រាក់ដែលធ្វើឲ្យមានផលប៉ះពាល់ទៅដល់លំនៅឋានរបស់បងប្អូនប្រជាពលរដ្ឋទៅវិញអានេះហើយដែលយើងហៅថាការប្រែប្រួលអាកាសធាតុដែលរងផលប៉ះពាល់ពីការប្រែប្រួលហ្នឹងគឺមិនថាតែប្រទេសកម្ពុជាទេបណ្ដាប្រទេសផ្សេងៗនៅលើពិភពលោកគឺក៏កំពុងតែជួបនៅបញ្ហាទាំងអស់នេះដែរយើងបានដឹងថាការប្រែប្រួលអាកាសធាតុនេះវាកើតចេញពីការបំភាយនៅឧស្ម័នចាដែលវាមានសារធាតុពុលទៅលើបរិយាកាសធ្វើឲ្យការកើនឡើងនៅកម្ដៅផែនដីហើយនៅពេលដែលតំបន់ខ្លះវាបែរទៅជាក្តៅហើយតំបន់ខ្លះបែរទៅជាមានទឹកចំនួនអីនឹងជាដើមដូចជាក់ស្ដែងយើងបានដឹងថានៅក្នុងអំឡុងរយៈពេលប្រហែលចុងក្រោយនេះมันមានភ្លៀងធ្លាក់ប៉ុន្តែនៅពេលដែលមានភ្លៀងធ្លាក់ស្រាប់តែមានជាលាយឡំនឹងខ្យល់កន្ត្រាក់ចាអញ្ចឹងវាទៅជាបញ្ហាមួយដែលបងប្អូនប្រជាពលរដ្ឋហ្នឹងគឺគាត់ត្រូវប្រឈមនៅក្នុងការរស់នៅប្រចាំថ្ងៃតែអីដែលសំខាន់យើងត្រូវតែរៀនដឹងអំពីផលប៉ះពាល់ទាំងអស់ហ្នឹងហើយយើងនឹងបង្កើនការប្រុងប្រយ័ត្នជាមួយនឹងបរិយាកាសនៃការរស់នៅហ្នឹងអរគុណលោកអ្នកជាទីគោរពនិងជាទីមេត្រីយើងអរគុណយើងងាកចេញពីព័ត៌មានថ្នាក់ជាតិយើងងាកមកចាប់អារម្មណ៍ព័ត៌មានពាក់ព័ន្ធទៅនឹងបញ្ហាសន្តិសុខរឿងរ៉ាវដែលកើតមានទាំងនៅក្នុងភ្នំពេញនិងនៅតាមបណ្ដាខេត្តវិញម្ដងគឺចាប់បានហើយខ្មាន់កំភ្លើងដែលបានបាញ់បណ្ដាលឲ្យមនុស្ស3នាក់រងរបួសនៅក្នុងសង្កាត់ស្រះចោកខណ្ឌដូនពេញដើម្បីយកទៅបញ្ជូនទៅកាន់តុលាការផ្ដន្ទាទោសទៅតាមផ្លូវច្បាប់ចាកាលពីពេលកន្លងទៅនេះគឺថាមានការភ្ញាក់ផ្អើលដោយសារតែមានការផ្ទុះអាវុធបណ្ដាលឲ្យមានមនុស្សរងរបួសនៅក្នុងហេតុការណ៍នៃការផ្ទុះអាវុធនោះហើយការចាប់ខ្លួនខ្មាន់កំភ្លើងដែលបានធ្វើឡើងកាលពីម្សិលមិញថ្ងៃទី7ខែឧសភា
នៅវេលាម៉ោង1និង20នាទីរសៀលដោយចាច់សំទោសគឺសូមអធិស្ឋានកែសម្រួលម៉ោង1និង20នាទីទៀតភ្លឺចាដែលបានកើតមានឡើងកាលពីយប់រំលងអាត្រាតនឹងគឺមានករណីផ្ទុះអាវុធបង្កឡើងដោយជនសង្ស័យម្នាក់ដែលគាត់បង្កើតទៅជាឲ្យមានមនុស្សប្រមាណអ្នកផ្សេងទៀតនឹងគឺរងរបួសចំនួន3នាក់នឹងនៅត្រង់ចំណុចបង្កក់ស្ថិតនៅក្នុងសង្កាត់ស្រះចកខណ្ឌដូនពេញរាជធានីភ្នំពេញបន្ទាប់ពីធ្វើសកម្មភាពរួចជនសង្ស័យខាងលើនឹងបានជិះម៉ូតូបានជិះរថយន្តមួយគ្រឿងគឺម៉ាក Nissan ពណ៌ទឹកប្រាក់រត់គេចបាត់ទៅចាពេលដែលគាត់ធ្វើសកម្មភាពរួចហើយគាត់បានគេចខ្លួនតែតាមសមត្ថកិច្ចក៏បានបញ្ជាក់ឲ្យដឹងថាក្រោយពីទទួលបានព័ត៌មានភ្លាមៗដោយអនុវត្តតាមប័ណ្ណបញ្ជារបស់ឯកឧត្តមនាយឧត្តមសេនីយ៍សុថេតដែលជាអគ្គស្នងការនគរបាលជាតិនិងឯកឧត្តមសេនីយ៍ឯកងេងជួរដែលជាប្រធាននាយកដ្ឋាននគរបាលព្រហ្មទណ្ឌកំពុងជំនាញរបស់នាយកដ្ឋាននគរបាលព្រហ្មទណ្ឌក៏បានប្រើវិធានការជំនាញស្រាវជ្រាវតាមនីតិវិធីរហូតដល់ម៉ោងប្រមាណជា 19:30 នាទីថ្ងៃដដែលហ្នឹងចាពីព្រោះហេតុការណ៍កើតឡើងនៅពេលព្រឹកទៀតភ្លឺថ្ងៃទី7ប៉ុន្តែរហូតដល់ម៉ោង7យប់ថ្ងៃទី7នោះវិញគឺសមត្ថកិច្ចបានស្រាវជ្រាវឃាត់ខ្លួននាំខ្លួនជនសង្ស័យដើម្បីយកមកកសាងសំណុំរឿងបញ្ជូនទៅកាន់តុលាការដើម្បីចាត់ការទៅតាមផ្លូវច្បាប់បន្ទាប់ពីកម្លាំងជំនាញនៃនាយកដ្ឋាននគរបាលព្រហ្មទណ្ឌដឹកនាំប្រតិបត្តិការដោយលោកឧត្តមសេនីយ៍ត្រីហ៊ុនមុនីរតន៍និងលោកវរៈសេនីយ៍ឯកហែមបូណាដែលជាអនុប្រធាននាយកដ្ឋានគឺឈានទៅដល់ការនាំខ្លួនជនសង្ស័យដែលគាត់មានឈ្មោះថាថុលតាំងអាយុ36ឆ្នាំជាជនជាតិខ្មែរមុខរបរគឺជាមន្ត្រីអូជាមន្ត្រីយោធាចាអញ្ចឹងมันមានកំភ្លើងកាន់ចាគឺគាត់មានមុខរបរជាមន្ត្រីយោធានៅនាយកដ្ឋានសណ្ដាប់ធ្នាប់ទៀតអូចាមុខរបរច្បាស់លាស់ត្រឹមត្រូវថ្លៃថ្នូរជាមន្ត្រីរាជការចាមានមុខរបរជាមន្ត្រីយោធានៅនាយកដ្ឋានសណ្ដាប់ធ្នាប់ក្រសួងការពារជាតិនៅត្រង់ចំណុចមុខសង្កាត់ទលេបាសាក់ខណ្ឌចំការមនរាជធានីភ្នំពេញបន្ទាប់ពីធ្វើការសាកសួរជនសង្ស័យខាងលើក៏បានឆ្លើយសារភាពថាខ្លួនពិតជាបានធ្វើសកម្មភាពប្រើប្រាស់អាវុធក្លេម៉ាក់ឡុកបាញ់ទៅលើជនរងគ្រោះពិតប្រាកដមែនមូលហេតុចាមូលហេតុអ្វីមូលហេតុដោយសារតែយុវជននោះនិងបពពួកមានគ្នាច្រើនអ្នកទៀតប៉ុនប៉ងប្លន់ទ្រព្យសម្បត្តិសង្សាររបស់ខ្លួនចាអូគាត់បានសារភាពមកអញ្ចឹងចាក្រោយពេលគាត់ខ្លួនជនសង្ស័យគឺថាសមត្ថកិច្ចបានដកហូតបាននៅមកភ្ជាប់បាយដែលជាមកភ្ជាប់បាយហ្នឹងហើយរួមជាមួយនឹងវត្ថុតាងរួមមានរថយន្តដែលប្រព្រឹត្តបទល្មើសក្នុងអំឡុងពេលកើតហេតុនោះគាត់បើកកិច្ចខ្លួនហ្នឹងគឺ Nissan Pickup ពណ៌ទឹកប្រាក់និងអាវុធក្លីមួយដើមម៉ាក់ឡុកហ្នឹងចាសួរបន្ទាប់ពីមានការឆ្លើយសារភាពអីរួចហើយក៏សូមជម្រាបដែរថាបច្ចុប្បន្ននេះនាយកដ្ឋាននគរបាលព្រហ្មទណ្ឌក៏កំពុងតែរៀបចំបញ្ជូនជនសង្ស័យខាងលើនឹងដើម្បីទៅកាន់តុលាការក្រុងភ្នំពេញចាត់ការទៅតាមនីតិវិធីហើយចាគាត់មានតួនាទីជាមន្ត្រីយោធានៃនាយកដ្ឋានសណ្ដាប់ធ្នាប់ក្រសួងការពារជាតិហើយមូលហេតុដែលគាត់បានប្រើចាការបាញ់ទៅលើជនចាមានការបាញ់បោះហ្នឹងគឺដោយសារតែគាត់លើកឡើងថាជនរងគ្រោះមានគ្នាគ្នាច្រើនអ្នកហើយប៉ុនប៉ងធ្វើសកម្មភាពប្លន់ទ្រព្យសម្បត្តិសង្សាររបស់គាត់អញ្ចឹងហើយទើបបានគាត់ប្រើប្រាស់អាវុធនៅក្នុងពេលកើតហេតុនោះអានឹងជារឿងមួយដែលគាត់ឆ្លើយប៉ុន្តែអីដែលសំខាន់សមត្ថកិច្ចគាត់អាចនឹងមានវិធីសាស្ត្រក្នុងការស្រាវជ្រាវសួរនាំជនរងគ្រោះនិងជនបង្កហេតុនឹងតាមរូបភាពនៃទម្រង់នៃការធ្វើកិច្ចការងារសួរនាំនឹង
អញ្ចឹងថាចម្លើយនឹងផ្ទៀងផ្ទាត់ទៅវាពិតប្រាកដដោយអ្វីដែលជាការលើកឡើងឬក៏ជាចម្លើយសារភាពដែរឬក៏យ៉ាងម៉េចនោះវាអាស្រ័យទៅលើអង្គហេតុជាក់ស្ដែងចា៎អរគុណនាង